អង្គជំរះការបន្តកិច្ចចម្រការនីតិវិធីតំណការឯនៅផ្ដល់វិធានការជូនទៅក្រមសហមេធាវីការពីក្តីគឺសម្ព័ន្ធដើម្បីមានឱកាសតាំងសម្រួលដេញដោលចំពោះសាក់សីរូបនេះ សូមអញ្ជើញ សូមអរគុណ លោកប្រធាន ជម្រាបសួរ លោកសាក់សី ខ្ញុំឈ្មោះអង្គតាគីសេខ្ញុំជាមេធាវីអន្តរជាតិការពារក្តីលោកខៀវសំផនខ្ញុំនឹងសួរសំណួរបន្ថែមមួយចំនួនទៅកាន់លោកក្នុងឋានៈខ្ញុំជាមេធាវីឥឡូវនេះខ្ញុំចង់ត្រឡប់មកនិយាយអំពីការងាររបស់លោកនៅការដ្ឋានទំនប់ដោយដែលលោកបានឆ្លើយជូនការិយាល័យសហប្រញ្ញាបើតាមខ្ញុំយល់គឺលោក ធ្វើការនៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យនៅទំនប់3គឺទំនប់កំបោរគោករំចេកនិងត្រពាំងថ្មតើខ្ញុំយល់អញ្ចឹងត្រឹមត្រូវទេបាទសូមគោរពលោកប្រធានទីក្រុមសំណួរនេះគឺពិតជាត្រឹមត្រូវហើយ Je voudrais tout d'abord. Chia đồng bóng khi nhóm này dễ âm pi tùm nục cầm bào. Lúc bạn này dễ tha kê cầm nọt bê bê lê chú bà lọt xâm rạp ca sang song tùm nục này. Lúc tha kê cầm nọt ai trầm buồn khai chia đồng bóng. Hai kỳ mà tiết tạ vã bạn xâm rạch tha tạ bay khai tê. ខ្ញុំយល់អញ្ចឹងត្រឹមត្រូវទេក្នុងការដែលសម្រេចផែនការនេះគឺលើកផែនការបួនខែឲ្យបានរួចហើយរយៈពេលបួនខែនោះគឺកងកម្លាំងទាំងអស់ប្រធានវរៈប្រធានរាជសេនាទូចសេនាធំដែលគេមានកម្លាំងហៅតវ៉ាល់ហៅភ្ជុំសួរតើហ៊ានបដិញ្ញាដែរឬទេឲ្យបានផែនការនេះឲ្យបានរួចមុនបួនខែតលសួរប្រជុំពិភាក្សាសួរទៅគឺប្រធានកងទាំងនោះហ៊ានដាច់ញាឲ្យរួចមុនខែបានរួច បានមុនផែនការឲ្យបានមុនចូលឆ្នាំបាទឡើយគេនាំគ្នាផ្ដាច់ញាគ្នាគេទៅតាមកម្លាំងខ្លួនគេគឺមិនមែនអង្គការបង្ខំឲ្យផ្ដាច់ញាទេមី ក៏ប៉ុន្តែកាលកំណត់ដំបូងហ្នឹងគឺថា4ខែឲ្យធ្វើឲ្យហើយអញ្ចឹងខ្ញុំយល់ខុសយ៉ាងម៉េចដែលថាតវ៉ាល់គាត់សម្រេចថាឲ្យធ្វើត្រឹមតែ3ខែនោះយល់នេះគឺត្រូវហើយព្រោះអង្គការក៏ដាក់ទីឈ្មោះថា4ខែតើយើងអាចធ្វើរួចឬទេ4ខែ ហើយដល់តាវ៉ាល់នេះនឹកឃើញថា4ខែនៅក្នុងឡុងចូលឆ្នាំលហើយគាត់ថាធ្វើម៉េចឲ្យបានរួចមុនចូលឆ្នាំបាទឲ្យរួចមុនចូលឆ្នាំដូច្នេះបានកងកម្លាំងទាំងអស់គឺបដិញ្ញាចូលរួចមុនចូលឆ្នាំបាទចេះមិនមានអង្គការបង្ខំឲ្យបដិញ្ញាទេ Donc si je... Dichne, ca sâm rạch rồi bảo tạo báo không ca cắt bằng thoi mà nơi trầm bày khai nâng cứ kào bì ca xua dụ bò bì mê bseng bseng hói tớp có sâm rạch tha cầm bằng thoi mà nơi trầm bày khai mẹn thế
បាទគាត់ជួយបុលអីបុលតាមកងកម្លាំងអាទេគេផ្ដល់យបុលឲ្យគាត់គាត់គិតថាគឺសម្រាប់ឲ្យបានមុនចូលឆ្នាំតែក្រុងរយៈពេលមុនចូលឆ្នាំនឹងតែប្រមាណខែប្រមាណខែគឺមិនអាចកំណត់បានទេព្រោះបានបួនខែដូចគ្នាក៏មិនដឹងខ្លាចថាឧទាហរណ៍ថាបួនខែហើយវាមិនទាន់ដល់ថ្ងៃចូលឆ្នាំខ្លាចគេចូលឆ្នាំដល់ខែ 5 ក៏មិនដឹងព្រោះការកំណត់បកគីគឺថាឲ្យបានមុនចូលឆ្នាំ រិះពុនៅពេលដែលលោកឆ្លើយតបទៅនឹងសំណួររបស់សហប្រញ្ញាកាលពីម្សិលមិញលោកបានបញ្យល់ថាមូលហេតុមួយដែលជំរុញឲ្យមេកងនីមួយៗនិយាយថាអាចសម្រេចបានត្រឹម 3 ខែហ្នឹងគឺម្នាក់ៗហ្នឹងចង់បានឡើងតំណែង អញ្ចឹងខ្ញុំចង់ដឹងថាលោកចាំឈ្មោះមេកងមួយមួយដែលបានឡើងតំណែងទេក្រោយពីសាងសង់ទំនប់កំបោរចប់នោះក្នុងការឡើងតំណែងនោះគឺមិនមាននារីចំឲ្យឡើងតំណែងទេគឺគ្រាន់តែមានការបដិញ្ញាខ្លៃលោកបានឡើងតំណែងដោយខ្លួនឯងទេការបដិញ្ញាខ្លួនឯងនេះ Je voudrais alors nous sommes toujours dans les jeux un peu tombe nos coups comme j'ai dit madame personne va qui nous d'ab mon chalam thế cứ lục chalai tha ca sang song tombe nụp nấy bạn chấp đam cày pi chấp sang song tombe nụp cầm bao cứ cày cho chnam khmer chnam một pom bạn muốn rồi chất sập mùi ta khi nhom dưa trắng trầm trời thế បាទក្នុងការសាងសង់ទំនប់គូក្រុមជេកនេះវាក្រយទំនប់កំបោរបាទមិនមែនក្រយដល់ចុងឆ្នាំទេក្រយគ្នាប្រហែលជាមួយខែប៉ុណ្ណោះទេមុននឹងក្រយទំនប់កំបោរចាប់ដើមមុនបានប្រហែលមួយខែជាងបានចាប់ដើមទំនប់គូក្រុមជេកមួយទៀត Vous avez cité Lúc ban bị chạy thà ca chạp đàm sang song tùm nụp cầm báo nó cứ nơi khai cùng phẹ ta lúc chăm thế ta bật chạy khai cùng phẹ nâng rồi có khai bệnh xe Khe cùng phẹ ខ្ញុំ មិន skill care ដែរ មិនដឹង តែ care 1 ឬ care 2 care កំភៈ នេះ ខ្ញុំ អត់ ដឹង ប៉ុន្តែ ទំនប់ កំបោរ នោះ គឺ ទឹក ស្រក អស់ ហើយ ដី សើម សើម Donc vous situez ដូច្នេះ ការ ចាប់ ដើម សាងសង់ទំនប់គោករំជែកហ្នឹងគឺមួយខែក្រោយពីគេចាប់ផ្ដើមសាងសង់ទំនប់កំបោរប្រសិនបើខ្ញុំស្ដាប់មិនច្រឡំទេលោកថាទំនប់គោករំជែកហ្នឹងគឺបញ្ចប់នៅខែ 7 ខែ 8តើអញ្ចឹងមែនទេបាទទំនប់គោករំជែកហ្នឹងចាប់ផ្ដើមក្រោយទំនប់កំបោររ ព្រោះស្រូវអង្គរដែលនៅតាមនោះជ្រួតរួចហើយនៅសល់តែកញ្ជ្រៀងបាទ
ban chap dam dal khe pum bay khe pum bun ban ruj ba pro phen ka man bang khom doi chnop kambo te ដូច្នេះមានន័យថារយៈពេលសាងសង់ទំនប់គោករំចេកហ្នឹងគឺមានរយៈពេលវែងជាងការសាងសង់ទំនប់កំបោរមែនទេបាទការសាងសង់ទំនប់គោករំចេកហ្នឹងមានពេលវែងជាងទំនប់កំបោរព្រោះទំនប់គោករំចេកក៏វាវែងជាងទំនប់កំបោរដែរវា 18 មេត្រក្នុងរបស់វាតែ 13 តើលោកអាចជម្រាបបានទេថាម៉ាស៊ីនកាយដីទាំងអស់ហ្នឹងមានមកពីណាហើយអ្នកណាជាអ្នកបញ្ជូនម៉ាស៊ីនទាំងអស់នេះមកបាទមានអាសនី 3 គ្រឿងបាទដល់ខ្ញុំមិនដឹងថាបានពីណាទេព្រោះគ្រាន់ថាអង្ការជួយបាទថាអង្ការជួយអាសនី 3 គ្រឿងដោយជួយអាសនី 3 គ្រឿងដែលឈូសដីព្រោះអង្ការជួយមិនដឹងមកពីខាងណាខ្ញុំអត់ដឹងដែរដឹងតែអង្ការជួយ Vous dites Lúc bạn trả lời thật ông cá Bà chun xong bà rạm ơi chú ý cầm cò Hành đích bạn trả lúc đăng thà Mà xin nâng ông cá trả lời bà chun mó Lúc miền bạn cho rùm bà chung Nà mùi hay kê prap lúc thà Ông cá trả lời bà chun Mà xin rư có xong bà rạm nâng thật ông mó Rư có dạng ná Bà nếu bà thiên nhóm kết bàn hào côn cồm ហើយទាំងខ្ញុំទាំងអីបានចូលរួមប្រជុំនៅលើទំនប់គោកញ្ចេកឯងនៅប្រជុំថា 2-3 ថ្ងៃទៀតគឺអង្ការជួយអាសនី 3 គ្រឿងត្រាប់ទៅដល់ 2-3 ថ្ងៃឃើញអាសនីទៅមែន Donc si je comprends bien Được chứ nè Tạm bật tới lô con đăng thả ông ca ông ca Chẳng tay lô mặt đăng thả nè nà Bật bật cót thế chứ nè Bật chun nó xin được ông màu mẹn thế Bà Prô kết ta ông ca Nhâm ta ông ca tạm Prô mẹn ta Chmua ni chmua nu ôi mô Ất mẹn Je voudrais ពាក់ព័ន្ធទៅនឹងទំនប់គោករំចេកនេះដដែលខ្ញុំចង់និយាយអំពីទស្សនៈកិច្ចរបស់មនុស្សម្នាក់ដែលលោកបានឆ្លើយជូនអង្គជំនុំជម្រះថាតើបានប្រាប់លោកថាជាលោកខៀវសំផនក៏ប៉ុន្តែលោកផ្ទាល់នោះលោកក្រោយមកលោកថាគឺថា ដូចជាមិនមែនខៀវសំផនទេអញ្ចឹងខ្ញុំចង់និយាយមកត្រឡប់មកនិយាយអំពីរឿងនេះវិញលោកបានឆ្លើយថាលោកបានឃើញឡានមួយនៅលើផ្លូវគឺផ្លូវទៅភ្នំស្រុកលោកចាំទេថាលោកឃើញឡានហ្នឹងនៅចម្ងាយប្រមាណគីឡូម៉ែត្រដែរពីប្រមាណម៉ែត្រដែរពីភ្នំស្រុក Là nó nâu
ngay bị nôm sốc mình đừng gì bầm màn để pro nhắm đừng thả bị nôm sốc một cú cùng chơi nếu bị ngay thì để pro mình đừng tập bầm màn cả lâu bạn pro nấu chấm nồi nấu cứ chấm nồi prom bắt tuột sốc bên hết bể ai nâng prom bắt tuột sốc nôm sốc mà còn tập bầm màn cả lâu bị nhôm mình ai san than bàn hình là nấu lửa nồi mùi mà chụp những người hơi nhóm cái nấu ngay vì là nấu phải chỉ pi rồi mệt chiềng dans ma traduction tam rịa cá bọ prai khi nhóm đáp lư tha miền lan tràn chẳng khi nhóm trong số bịa lâu tha miền lan tràn rồi có miền lan tại mùi tiền ở thằng ngày nọ ngày nọ miền lan tại mùi thì miền tràn thì còn tại mình chỉ cái nông lan nó mình đừng tập bầm an thì có miền chọc mồ bị lư lan chọc mình nhé chô lư phao lồng nó ấy โชว์มือตะนบเองตามยมสมานมือปลวกเกิดโชว์มือตีไล่มาดองตีเกิดมาดองไล่ดองเกิดมาดองแต่มันเนี้ยเกิดไปไหนรวยเฮ้ยบานเคยเลิงล้านเบิกตกนมสระปนโดยบานตะวันหมดจูบขยมกรอยโม่ตะวันกระทะมันคิวสมพรมันเจ้ไอ้ขยมปีนุขยมมันเดาเคยคิวสมพรตีขยมดื้อแต่ชั่วเกิดกระนาบเทียนเรือกระนาบเทียนเรือ ตอนเปิลกี่ห้าขยมจูเกลงสาวนาการนี่ลึกดำบงเอาหมดสนับมาขยมโม่ขยมเคยคิวสมพรนู่นเกลงนี้มันเมนด้วยเด็กขยมเคยอย่างนอตีบ้านขยมทาแบบตะวันก็เกิดมันสกิลคิวสมพรได้แบบเกิดเจตตาเท่ากับมันดึงรวยขยมเคยอย่างนี้เกิดเตียบ để nhóm khơi như nó cũng buộc và nhóm có mình xoắn than than là nà để phong ca lên mình đứng ta vào tha khiêu sử phón chứ tha tam cượt được khiêu sử phón phong ca biết đâu mà khơi khiêu sử phón ý mình mềm rụt để nhóm khơi như nó cũng buộc Vous lục ban pra bịa thả cày móc tà vál prap khnhom chẳng miền này tha cày bị lục ban khơi bực cười mẹ nâng chạy tranh tha hỡi tớp tà vál prap lục tha mẹ nâng chia lục khiêu sầm phòn mền thế ce n'est pas au moment cứ khnhom trong dây tha mình mền pê để lục khơi bực cười nâng tay mà đong tê cứ cày pê để bực cười nâng chạy tranh tớp bạt hỡi thế ban tà vál prap tha lục nó chưa kêu sầm phòn chẳng mình thế bà bịt cất cho mày làn chành tàu du ơi bàn tàu vào cần một đó cần prap thả miền khơi làn chốt như thế nhầm thả miền khơi mình đi chụp mình đi để bà cất thả kêu sầm phòn đấy chuồng để nhóm nhóm skill đấy nhầm thả tạm thực hiện đòn nhom một khơi như thế việc mền ruột để nhom khơi như nọ thì est-ce que lục đăng thế muốn pe là tập vào cột mà chụp lục prap tha nè đang chia kêu sầm phò nó cột mau pina đá pe núng cất nâu nông cất than tận nộp này anh cầm bung tận đờ mư để hạ sân y chú đầy bỏ cất nâu chngai nhóm nâu chít cất nâu hốt phùm ô tận tuyệt bỏ tiền cầm nọ đó cất khơi lan chốp nó cất chi mà tô mồ mà cất chi mà tô mồ bỏ lan chanh phót rồi mà lần du lan phải kít đỏ đỏ nôm sợ mà cất chi một tô một đỏ mà cất xua nhom tới nhom prap cất prap tam tân ở cho tới
vous avez លោក ក៏ បាន ឆ្លើយ ផង ដែរ ថា នៅ ថ្ងៃ នោះ គឺ អត់ មាន ការ ប្រកាស អ្វី ពាក់ព័ន្ធ នឹង ទស្សនកិច្ច ជា យថា ហេតុ របស់ អ្នក ធំ ទេ អញ្ចឹង លោក អាច ឆ្លើយ បញ្ជាក់ ម្ដង ទៀត បាន ទេ ថា នៅ ពេល នោះ គឺ អត់ មាន គេ ប្រកាស ប្រាប់ ថា មាន អ្នក ធំ ណា មក ទេ បាទ អត់ មាន អ្នក ណា ប្រកាស ប្រាប់ ទេ មិន ដឹង ប្រាប់ តែ ឃើញ ឡាន ម្ដង Vous venez Look up the chloe ta Taval Chimato Pi kalain da ke chik dai hai ma chuop lok Chang khnyom chang dang tha pel Taval kot te na mon na nang kot taing te Chimato men te Taval ket mien moto chi na ket Chimato Capim Salmon, some toku, Menman Salmon, take a capi Thai chan, look ban the chatta, Kalain Chick Day, take a line a look in Lano, mentioning I Pahaji, P. Kilo Mine. Junk Thai Nunku, Pil, Cotty Mato, no Cotty Mato, Jung I, P. Kilo Mine, and meant that P. Kalain Chick Day, Mark, a line a look in Lano. But yum. ខ្ញុំ នៅ ឆ្ងាយ ពី ឡាន ប្រហែល ជា 200 ម៉ែត្រ មិន 2 គីឡូ ជាង ទេ តែ តាវ៉ាល់ ក៏ នៅ ឆ្ងាយ ជាង នោះ ទៀត ក៏ នៅ កន្លែង អាសនី ឈូស ដី នោះ វា ប្រហែល ជា 3 គីឡូ ជាង នោះ ហើយ ស្ដាប់ ច្រឡំ ព្រោះ ខ្ញុំ គឺ ខ្ញុំ នៅ ឆ្ងាយ ពី ឡាន ប្រហែល ពី 200 ម៉ែត្រ ជាង Vous venez look ឆ្លើយថាលោកឃើញមនុស្សម្នាក់ចេញពីឡានហើយលោកមាននៅចាំទេថាអ្នកផ្សេងទៀតនោះនៅក្នុងឡាននោះទោះបីជាមិនចុះក៏ដោយលោកមាននៅចាំរូបរាងអីខ្លះទេ នៅ ក្នុង ឡាន នោះ ខ្ញុំ បាន ឃើញ រូបរាង ទេ ឃើញ តែ ក្បាល នោះ No, ឃើញ តែ ក្បាល ក្នុង កញ្ចក់ ឡាន មេ អញ្ចឹង មាន ន័យ ថា លោក ឃើញ តែ ក្បាល ទេ ចុះ អ្នក ចុះ ពី ឡាន នោះ លោក មាន ចាំ ថា គាត់ ចុះ ពី ខាង The Kong Lan, Chop Pikang Pangmuk Lan, Machin, Tiruk Chop Pikang Krawi. The Chong Yum Cham Ban Den Yum Plate Tow, Crocaba Lan Towy Chung. I trunk the Chong Yum Dunk the Chokang Nadi, Ponda Dong Yum Mudu Kun, Mulcho, the Dom Dunk the Chokana Lungana. បានជាផ្ចារណាដិតដល់ចុះទីអង្គតែមានរឿងរបស់ខ្លួនឯងហើយក៏ហីទៅគ្រាន់តែមកបានឃើញប៉ុណ្ណោះខ្ញុំសូមបញ្ចប់ចំណុចនេះត្រឹមនេះឥឡូវនេះខ្ញុំចូលទៅនិយាយអំពីចំណុចមួយផ្សេងទៀត លោកបានលើកឡើងជាច្រើនដងអំពីឈ្មោះជៀលជាពិសេសគឺជាមួយនឹងលោកមេតាវីកុបេឥឡូវនេះខ្ញុំចង់ឲ្យលោកបញ្ជាក់ឲ្យបានច្បាស់ថាលោកឃើញជៀលនឹងជាលើកដំបូងបំផុតនៅពេលណាក្នុងពេលដែលលោកធ្វើការនោះខ្ញុំបាន
khơi chiêl nó lực tâm bông bẩm phót khi nhóm khơi ca lè gật nấu xoái hay nhóm tâu tiện tôn vô một xuất đạc cả nột bẩm bàn tiện tôn nóng gật tê tiện tôn nóng niệm xênh tê tam ông hiệp bỏ nhóm còn là khơi gật nâu cái lê nút khi prap nhóm thà chiel chiel nhóm có ban khơi trem nó hên ấy lực rồi thì nhóm ban khơi chứ bạc để kết một chập tầm mòn để nhóm đu sân lọc nàng làn nhóm khơi chứ bạc cứ rút nó hên Khi nhóm tập lập mà như vậy, ông bị cả chấp khôn tập mòn nên ở bên cầu ấy, cơ bản tại lúc này khi nhóm chọn cả chọn ban cả bấm plu mui thành lục tự do bình xuất, chẳng là bên đại lục khơi chia làm bốn nữa, lục nơi không còn nữa, lục vừa cả nơi tập bèn tham mó rồi còn lục nơi không còn này sạt nó bên ແລະពេលខ្ញុំឃើញខ្ញុំនៅក្នុងអង្គភាពចល័តដែរបងខ្ញុំនៅខាងផ្នែកនេសាទដាក់ខោបាទសូមអរគុណលោកបានឆ្លើយថា លោកឃើញជាលច្បាស់នៅពេលដែលចាប់មនលោកអាចលំអិតបន្តិចបានទេថាលោកឃើញគាត់ពេលនោះយ៉ាងម៉េចហើយគេចាប់មនហ្នឹងយ៉ាងម៉េចដែរការគេចាប់មននេះគឺខ្ញុំពន្យល់តែមនបាន ប៉ុន្តែខ្ញុំមកពិភពទឹកធ្នោតព្រោះដឹងខ្លួនតែទីចាំមុននឹងងឹបឲ្យបានភើទឹកធ្នោតឲ្យឆ្អែតសិនដល់ដើរចេញពីកន្លែងភើទឹកធ្នោតមកឃើញឡានសរបស់ជាលឯងគឺបើទៅដល់មុខខ្ញុំគឺជឿនប្រាំងឈប់ពូក្រមយុធាចុះពីឡានព្រូមកភ្ជួងពូខ្ញុំជឿបខ្ញុំគេគិតថាស្នើលើងឡានខ្ញុំក៏ឈានជើងលើងឡាន ដល់ទៅមានយោធាម្នាក់ខ្ញុំមិនអាចស្គាល់បានហើយចំណាំមិនបានយោដៃរីខ្ញុំកុំអុយលើងឡានរុញតំមន់បញ្ចូលទៅក្នុងឡានហើយខ្ញុំក៏ពីគ្រាន់តែរៀនតិចខ្ញុំក៏ដួលសន្លប់នៅក្នុងកន្លែងឡានក៏ចេញទៅផុតទៅមកដល់ផ្សេងទៅដាក់ទីពេទ្យមកមួយកន្លះបានខ្ញុំដឹងខ្លួន Vous dites lúc bạn chạy ra lúc bạn khởi chiều chứ bạn này không lán ta bà bún ra bà ta vál có bạn này dễ em bị lán đai nơi bê là kê chập ta vál nô hay quát tha bà bún ta vál nâng quát tha lán nâng cứ lán bỏ xô hình chân khi nhầm chân đừng thả bê kê chập mòn nâng lán đại lục khởi nâng cứ lán nâng bỏ ấy bỏ xô nâng mên thế ក្នុងកិច្ចសម្ភារបស់លោកជុនមជ្ឈមណ្ឌលឯកសារកម្ពុជាគឺឯកសារ A3 លើ90 96 2 3 6 6អឺជាភាសាបារាំង 01 2 3 6 6អឺជាភាសាអង់គ្លេសគឺ 00 7 2 8 6 9 អឺជាភាសាខ្មែរ 00 71 41
ហើយក្រោយមកគេបានចាត់តាំងគាត់គេសួរថាពេលណាគេចាប់ខ្លួនជៀលលោកឆ្លើយថាគេចាប់ខ្លួនគាត់នៅពេលពួកនិរដីមកដល់ជៀលបានចាប់កម្មាភិបាលពេលយប់ហើយអញ្ចឹងពួកនិរដីគេចាំមើលសកម្មភាពរបស់ជៀលពេលដែលជៀលចាប់មនុស្សគ្រប់ប្រភេទហើយពួកនិរដីក៏ចាប់ជៀលតែម្ដងសូមបញ្ចប់ការដកស្រង់ ដូច្នេះខ្ញុំចង់ដឹងថាលោកបានឃើញការចាប់ខ្លួនមនុស្សផ្សេងទៀតទេក្រៅពីតាមនោះពេលពួកលោកថាជៀលបានចាប់មនុស្សគ្រប់ប្រភេទទាំងអស់ដូច្នេះខ្ញុំចង់ដឹងថាក្រៅពីតាមនោះជៀលមានចាប់អ្នកណាផ្សេងទៀតទេ បាទ ក្រៅ ពី ចាប់ តំណ មក ខ្ញុំ ក៏ ចេញ ទៅ អង្គភាព ខ្ញុំ នៅ ទលី សាប ទៅ តែ ក្រោយ មក ដល់ គេ ចាប់ តាម សហករ តាម អី ទៀត គឺ ខ្ញុំ មិន ដឹង ថា ណា ទេ គឺ ខ្ញុំ មិន បាន ឃើញ ច្បាស់ ហើយ ដល់ ពេល គេ ចាប់ ជៀល គឺ ខ្ញុំ មិន ដឹង លោកអាចពន្យល់បានទេថាលោកបានទទួលព័ត៌មានអ្វីខ្លះបានជាលោកឆ្លើយនៅក្នុងបទសម្ភាសជាមួយមជ្ឈមណ្ឌលឯកសារកម្ពុជានឹងថាជៀលបានចាប់មនុស្សគ្រប់ប្រភេទទាំងអស់លោកបានស្ដាប់ឮឬក៏យ៉ាងម៉េចខ្ញុំដឹងថាជៀលដែលចាប់នេះគឺដឹងច្បាស់ ថាចាប់ក្នុងអង្គភាពច្រឡាត់គឺចាប់តាំងពីប្រធានវិរិយសនាតូចដល់វិរិយសនាធំនេះគម្រោងផែនការតែក្នុងនោះមិនទាន់បានឃើញចាប់នារីណាបានទេព្រោះកន្លងទាំងអស់នោះគេដឹងខ្លួនខ្លះក៏បានរត់គេចមិនដឹងជារត់គេចទៅខាងណាខ្ញុំក៏មិនដឹងដែរ តើជៀលនឹងធ្លាប់ធ្វើជាអនុរបស់តាហឹងទេនៅពេលដែលតាវ៉ាល់នៅបំពេញមុខងារនោះបាទកលតាវ៉ាល់នៅបំពេញមុខងារខ្ញុំធ្លាប់ឮគេថារោងពីតាហឹងតាជៀលរោងពីតាហឹងតាជៀលប៉ុន្តែពេលនោះខ្ញុំមិនដែលឃើញទេ ແລະເຄີຍຮູ້ຕິຈຽວດີຕຶມດີຕາເລິ່ນຕາໂຮງຕິຈຽວໂຮງເປັນຕະຫຶງດຶງທີ່ໂຮງແມ່ນແມ່ນຄືຍົ້ມອັດດຶງແດ່ພໍດືຖ້າຈ្រើនຄືກິຖ້າຕາຈອກແອງ បាញ់មិញនេះលោកនិយាយអំពីតំណាក់តំណងរវាងគ្រួសារតាជៀលនិងតាញឹមលោកដឹងទេថាតាជៀលទទួលបានតំណែងជាអនុរបស់តាហឹងនឹងដោយសារតែមានតំណាក់តំណងសាច់ញាតិជាមួយនឹងតាញឹមនោះមែនទេ อันนี้การสมานរបស់ខ្ញុំទេព្រោះថាឲ្យដឹងការពិតដ៏មានចែងសេចក្តីប្រកាសគឺអនុអត់មានទេការสมานរបស់ខ្ញុំខ្ញុំថាព្រោះតែជៀលកូនតែញឹមហើយកូនអ្នកធំគេតែងតែឲ្យធ្វើធំចុះឯង
répondant. Le pays de l'Ok Chalai, dans le monde de l'Ok Métivie, coupé en bain mini, l'Ok Ban, Pachiata, l'Ok Ptol, l'Ok Ban Ban Cho Rum, Kanong Kachpachum, Dadak Nom, Dao Tarante, Hai Kanong Pé Pachum, non? Que Nijampi, Kavi Cho Rabba Vietnam. Hai Pétom, non? Pé Long Kutamien Kam, Pachi, Aoi, Chikiran Dao. Let's being Kim Dung Tham Yen Nap saying Tiet Cho Rum Nakanong Kai Pichum Nang Hai Mon Yay Rung Nang Prab Lo Kim Jol Jung Tram Tray Day Ba Pro Mien Kip Chum Roy Mo Kin Jay Prab Nyum Nyum Ko Jay Tom Wayne Peut-être qu'il y a un problème. Tarin. Nhóm nội ngài những ký kim đen ban một chung cho mùi kỳ tê trần tà lơn mô tô miên càng nghĩa cực cực prap tươl mẹ sao dạ tôi bây giờ lúc mình ban Cho rum pachum kadai ko lok ban lu ampi kech pachum nong hai lok dang tham mien banchi oi ke chich rondau dambei lea sbieng chang lok ai ke phiep te tha poadamien nang keu lok sdap lu pi ke mon men lok chou rum doi ptoal te ba poadamien ni keu khnyom lu pi ke prab khnyom pro kal dae tkeu tu pachum nong chúng ta ta rin hay chi muoi nung chi chem pon khnyom del skel muk ka te lư ta chmu hay thien sa ko thien khum chi chum mien phen ka nu kư nhom đâng chbas tae knong angkhiep chlat mun mien phen ka chi ndau kop sbieng ko ai te pruh chlat ot mien sbieng knong nu ko Tarin có cất một bàn prap một con cho lát ở chi chơi chơi cất ở bàn prap thế cất gần tập prap thả cất bàn tập chùm cho môi dây che mới cần dây rương đôi đặc nhóm dây che mà nhóm đâng bị cất có nhóm dây to mô chun khang bưa đầm miền để tôi xin phép nhóm một tiền Look, chum, carper chat naked with chum nung day, Tangaina, Kayana. Carper chat nay on the chum nung yum band dungti, Dungaina, Dunkaina. Est-ce que vous êtes Penang lok neu angkhep nei sat rui ko lok neu tumnop topyang thmo Ba pel lok khnyom neu angkhep nei sat pon da pel khnyom dak trai dak pho vi leung mo chul neu angkhep neu kleng ang chieng thmo ni ko ket miền cài ấy có cất prap nhỏ mọi bán đừng và nói nè bán chùm nè bán ấy thì ruột ngay những cái kia ăn cua
Chúng tôi chẳng có được trong này dây chỉ mới lúc. Lúc bạn trả lời cho chúng tôi trả lời xa thà. Nhà sư bằng kết để sử đập trong lời lúc đó phải chỉ trả lòng. Rư cô cột tra khó nơi trong lời đó bảo lúc. Được chứ nét khi chúng tôi lập mà này dây em bị lẽ khăn này ca xâm phí là bảo lúc chỉ mùi nâng. Mà chèm đồ lại cái xa Campuchia nơi cho năm bì bọn đọc mùi. Lúc chăm thế nơi bì đại khang mà chèm đồ lại cái xa Campuchia tới xong phía lúc nâng kê miên thọt xong lên thế. Nhóm lịch để rùa về quy tâu rùa miên miên tâu trơn xa nâng chỉ kì thọt xong lên nhóm. Rồi khi mình thoát nhóm ọt bàn đừng để. Rồi tàu trơn xa miền tầm xa này. Miền khá bọc tàu chùn cá phụ. Khi tàu khmênh thả phụ kia này xếp. Khi tàu xua, khi tàu cái khơi rút thoát nhóm nâu. Cái lên xa lạc ở đây này. Chùn cá khơi phụ chùn chiết và răng đứng. Nhưng dịp răng đứng ấy thì xò xò. Tâu tâu là hơi nhóm mình ai xoan than bàn thay dặn mạch để. Nhưng chỉ khi át sẵn lên cổ tên nút cứ nhóm mình đứng. Hơi ca thư ní. Bạn chỉ càng dê liên dê y sẵn lạc sẵn lạc rau ấy miền chôn lục nông nút. Bạn nhóm ta bẹp chỉ khi chế ta át đạ ta đứng. Bạn chỉ việc chôn vò vệ cái này việc khóc vì ra chân là xin phương nấu ông có phiếp chô chô tô phía nà phía nấy nhóm có phá bạ chá lời tạch để chá lời bạn đã rừng để nhóm đừng vào nó tích. Khi xong ca này nhạc bị lộ bật thiết nâng xong chùm nuôi bị mình trầy tự là các khi mất khí mình đừng chỉ có tên áo bát hỏi. Chẳng xong lộ bật thiết mẹ ta ai nè nà mà nhé bắt đầu xâm rõng này cầm nọt hai rồi bảo chạm đốt ai kia xa Campuchia chùn xạ xấy cứ ai kia xa ở bấy slash cao sập buồn đầm bấy ai xạ xấy có an cầm nọ tra mũi nơi con ông bắt tay chặt đặc này ở trong đại nhà nhà chưa thì hóa do hay cả già bị mệt bị do chun sát tay mình phù hợp đi trong phù hợp khi tặng ở cái nít chơi ai cả già ở bấy là cái sập buồn cứ miền tây chia bị sạt khăm ai thế cứ nơi ở ân sồn sồn, prampi bay buồn, sồn bay mùi, cứ nơi trong tùm po, miền ca sơ xe chia bị sạt khăm ai khi mà đăng thằng lục khơi như cái ớt lục sạt giấy, cứ khi nhom cu chia po lương, miền này thạc kia ca trầm lóng tranh pi sạt ạt. Cứ ca bà tệ chả đặt tranh bị xa át lúc khơi như thế. Cứ kia đã thả chùm lóng tranh bí ô dô. Bà khơi như alo gặp khá gặp chúng lục nực khơi làng vinh thế thà nực biệt là cái sầm phe lục nó cái thọt sầm lên lục cứ bộc lực mà chạm đốt ai xa Campuchia nó còn bàn thọt sầm lên lục biệt là cái xua lục nung lục nực khơi làng vinh thế thà
បុគ្គលិកនឹងមានបានប្រាប់លោកទេថាគេនឹងថតសម្លេងលោក បាទខ្ញុំនឹកឃើញហើយគេថតសម្លេងមែនកាលនោះប៉ុន្តែដល់ពេលបិទវិញអីវិញខ្ញុំអត់ដឹងថាគេបិទពេលណាអត់ដឹង នៅទំព័រទី1នៃបទសម្ភាសន៍នេះមានការសរសេរអំពីរយៈពេលនៃការសម្ភាសន៍គឺ2ម៉ោង 28 នាទី 53 វិនាទីដូច្នេះខ្ញុំចង់សួរលោកថាលោកចាំទេថានៅពេលដែលលោកផ្ដល់បទសម្ភាសន៍ជូនបុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជាហ្នឹងពេលហ្នឹងគឺប្រហែលជា 2ម៉ោងកន្លះលោកនឹងចាំទេ จำได้ปันตาผมมันดึงประมาณโมงกว่ายูเด้ไปก็เรื่องราวยูชั่งน้ำยมตรงพลิกเด้นไม่มี pas problème มันจะปัญหาไว้เต้ ដូចទោះជាលោកមិនចាំរយៈពេលនៃការសម្ភាសន៍របស់លោកក៏ដោយអញ្ចឹងលោកចាំទេថាការសម្ភាសន៍ហ្នឹងគឺសម្ភាសន៍តែម្ដងជាប់គ្នារហូតឬក៏មានការឈប់សម្រាកដែរមិនដឹងយ៉ាងម៉េចដែរពេលសម្ភាសន៍នៅយូរដែរថ្ងៃនោះបើដល់ភាសន៍ក្រោយៗទៅវាមានលឿន ពីក្រោយទៀតវាមានលឿនមានលឿនមានយូរពីរបីដងអញ្ចឹងខ្ញុំមិនចង់រំខានលោកយូរទៀតទេអញ្ចឹងលោកប្រធានខ្ញុំអស់សំណួរហើយ Thank you, Mr. President. សូមអរគុណលោកប្រធានខ្ញុំនៅសារចំណុចមួយគឺយើងអត់ទាន់បានទទួលរូបថតដែលយើងបានស្នើសុំពីម្សិលមិញទេហើយខាងប្រញ្ញាគាត់បាននិយាយកាលពីម្សិលមិញថាគាត់រើប៉ុន្តែឥឡូវមិនដឹងថាតើគាត់អាចផ្ញើរូបថតនោះមកខ្ញុំបានឬក៏មិនបានដល់ទេ កេតតាអនុញ្ញាតឬក៏អត់បើសិនបើយើងបានទទួលការអនុញ្ញាតគឺយើងនឹងផ្ដល់ឲ្យទៅដល់ភាគីនានាហើយខ្ញុំគិតថារូបថតហ្នឹងមិនមានអ្វីគួរឲ្យចាប់អារម្មណ៍ទេប៉ុន្តែខ្ញុំឥឡូវនេះខ្ញុំកំពុងរង់ចាំការអនុញ្ញាតសិនពីខាងសហជីវកម្មសើមកេតបាទអរគុណហើយមានព័ត៌មានសំត្របអាចទទួលយកបានហើយហើយឥឡូវនេះដល់ពេលការស្ដាប់សក្ខីកម្មសាក់សី ពីទីស៊ីរបស់យុវមន្ត្រីដល់8បានចប់ហើយហើយអង្គជំនះអរគុណលោកសាក់សីដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់ទៅខេកកម្មជាពុំមកអង្គជំនះក្នុងឋានៈជាសាក់សីក្នុងរយៈពេល2ថ្ងៃកន្លះកន្លងមកនេះហើយសាក់សីកម្មរបស់លោកនឹងអាចរួមវិភាកទីនក្នុងការស្វែងរកការពិតនៅរឿងក្តីនេះវត្តមានរបស់លោកនៅអបតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាចវិលត្រឡប់ទៅកាន់លំនៅឋានរបស់លោកឬក៏គូដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោក ជួបតែតំណាងល្អបានទឹកដីសុខទៅដីចម្រើនគ្រប់ពេលវេលាហើយមន្ត្រីរដ្ឋបាលតុលាការចូលត្រួតរួមជាមួយនឹងបុគ្គលិកនៃអង្គភាពគំពីសាក់សីនិងអ្នកជំនាញជួនសាក់សីរំនេះវិលត្រឡប់ទៅកាន់លំនៅឋានរបស់គាត់ឬក៏គោដៅណាដែលគាត់មានបំណងចង់ទៅបានហើយអរគុណលោកមេធាវីមុំរដ្ឋាភិបាលមេធាវីប្រឹក្សាសាក់សីពេលនេះលោកអាចសម្រាកបានហើយហើយសកម្មភាពជាបន្តទៅនេះ
អង្គជំរះនឹងធ្វើសម្មការស្ដាប់ទៅខែកម្មដើមម្ដងរដ្ឋប្រវេនីដែលមានហត្ថសញ្ញា2TCCP 300ពាក់ព័ន្ធនឹងអង្គហេតុចោតប្រកាន់ការប្រព្រឹត្តលើក្រុមគោដៅជាក់លាក់ចំពោះជនជាតិវៀតណាមហើយដើមម្ដងរដ្ឋប្រវេនីរូបនេះនឹងមានលោកប៊ុនលឹមហួរជាបុគ្គលិកអង្គការ TVO អង្គុយអមសូមភាគីនឹងសាធារណជនជ្រាបហើយប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញដើមម្ដងរដ្ឋប្រវេនីក្រុម 300នឹងបុគ្គលិកអង្គការ TVO មកចូលមកកាន់កន្លែងផ្ដល់សេចក្ដីកម្មនៅក្នុងបន្ទប់សម្មការ អសុត្រីហើយលោកដើមម្ដងរដ្ឋប្រវេនីតើលោកឈ្មោះអី អូក្លឹមហើយឈរមកទេណែខ្ញុំបាទឈ្មោះប្រាក់ឌឿន អរគុណលោកប្រាក់ឌឿនតើលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំដែរទេ កុំអាលឆ្លើយរងចាំក្បាលមីក្រូហ្វូនប្រតិបត្តិការដែលឲ្យសញ្ញាភ្លើងក្រហមសិនណាហើយក៏ដូចគ្នាដែរកាលណាយើងលោកស្ដាប់សំណួរទៅគឺលោកគិតថាដកឃ្លាដើម្បីឆ្លើយតបនឹងសំណួរហ្នឹងយ៉ាងដូចម្ដេចស្ដាប់សំណួរបានហើយជាឱកាសល្អដែលគិតពីការឆ្លើយតបនឹងសំណួរនោះគឺជាលទ្ធភាពនៃការពីប្រើពេលវេលារហូតដល់ពេលដែលក្បាលមីក្រូហ្វូនប្រតិបត្តិការណា តែលោកកើតថ្ងៃខែឆ្នាំណាលោកចាំទេបាទខ្ញុំអត់បានចាំទេចុះបច្ចុប្បន្ននេះលោកនៅដល់ឆ្នាំនេះលោកអាយុប្រមាណហើយ ណែខ្ញុំ 73 ហើយ បាទអរគុណហើយលោកប្រាក់ឌឿនលោកមានទីកន្លែងកំណើតនៅទីកន្លែងណាដែរហើយខ្ញុំបាទនៅភូមិកំពង់ប្រះឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងបាទអរគុណចុះទីលំនៅរបស់លោកសប្តាហ៍ថ្ងៃនេះលោករស់នៅទីកន្លែងណា បច្ចុប្បន្ននេះខ្ញុំនៅភូមិដដែលស្រុកអំណាចដដែលអរគុណហើយលោកប្រកបមុខរបររកស៊ីធ្វើអ្វីទៅសប្តាហ៍ថ្ងៃនេះខ្ញុំបាទជាគណៈកម្មការវត្តអរគុណហើយឪពុកបង្កើតរបស់លោកឈ្មោះអីម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអី ទុករបស់ខ្ញុំបាទឈ្មោះប្រាក់ផៅម្ដាយរបស់ខ្ញុំបាទគឺឈ្មោះអ៊ុំមានគាត់បាត់បង់ជីវិតអស់ហើយ
ប្រាក់ដឿនហើយសប្តាហ៍នេះតើប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ ណែប្រពន្ធមុនបានស្លាប់បាត់បង់អស់ហើយខ្ញុំបាទក៏ចិត្ត 9 ហ្នឹងខ្ញុំយកប្រពន្ធក្រោយមួយទៀតបាទ ប្រពន្ធក្រោយរបស់លោកហ្នឹងគាត់ឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់សប្តាហ៍នេះ ខ្ញុំបាទកូនមុនដល់សល់ 2ហើយយកពុនក្រោយមានសល់កូន 5 ទាំងអស់កូនពុនក្រោយមាន 7 ស្លាប់បាត់បង់ជីវិតអស់ 2 នៅសល់តែ 5 ទេ បូករួមទាំងកូនមុនដល់សល់ 2 បូករួមទាំងអស់មានកូន 7 នាក់ បាទអរគុណហើយលោកប្រាក់ឌឿនជាចុងក្រោយបង្អស់នៃការប្រតិកម្មរបស់លោកក្នុង ខណៈជាដើមម្ដងរដ្ឋប្រវេណីក្នុងរឿងក្តីនេះលោកមានសិទ្ធិថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងស្ថានភាពភាសនកម្មដែលកើតមានចំពោះលោកក្នុងរំអំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃ 17 ខែមេសាឆ្នាំ76ដល់ថ្ងៃទី6ខែមករាឆ្នាំ79ប្រសិនបើលោកមានបំណងធ្វើដូច្នេះហើយតាមព័ត៌មានរបស់លោក មន្ត្រីច្បាប់មន្ត្រីរដ្ឋបាលតុលាការផ្ដល់ឲ្យយើងមិញថាលោកមានបញ្ហាសុខភាពបច្ចៈថាបើលោកមានបញ្ហាសុខភាពលោកមិនអាចផ្ដល់ទៅខេកកម្មបានទេលោកអាចលើកដៃហើយស្នើសុំមកអង្គជំរះដើម្បីអាចសម្រាកដើម្បីជួបសម្រាកដើម្បីរីកតទួលការពិនិត្យព្យាបាលដោយគ្រូពេទ្យប្រចាំការនៅអបតកនេះសូមលោកកុំខ្លាចក្រែងរកឯងចិត្តអីណាដើម្បីឲ្យប្រកបប្រព្រឹត្តទៅបាន ល្អនៅក្នុងការដំណើរការសម្ដែងការរបស់យើងហើយជាបន្តទៅនេះហើយសំណួរសួរថាតើលោកដែលធ្លាប់បានផ្ដល់តក្កកម្មឬក៏ផ្ដល់កិច្ចសម្ភារអ្វីជាមួយនឹងអ្នកស៊ើបអង្កេតនៃកិច្ចការឡាយសហជីវកម្មស៊ើបអង្កេតដែរទេកន្លងរយៈពេលកន្លងមក គឺខ្ញុំបានផ្ដល់ សាខាកម្មនឹងផ្ដល់តេអ្នកដែលបានស៊ើបអង្កេតហើយសួរខ្ញុំក៏បានរៀបការជូនចំពោះគាត់ដែលបានទៅសាកសួរនៅសំណុំបែបបទដែលអរិយកម្មឡងមកដោយចំនួន 8 បាទលោកដែលផ្ដល់សក្តិកម្មទេឬក៏មិនមែនទេហើយអ្នកដែលទៅសួរលោកនឹងអ្នកក្រុមការងារផ្សេងឬក៏យ៉ាងម៉េចក្រុមខាងណាគេលោកចាំទេដែលទៅសួរនឹងគឺខ្ញុំបានអត់បានចាំនិយាយឈ្មោះណាទេខ្ញុំអត់បានបញ្ជាក់ថាលោកនៅខាងណាខាងណាទេប៉ុន្តែគេបានទៅសួរខ្ញុំថាទោះកំហុសដែលបនប្រឡាយពូជសាសន៍បានធ្វើពីរុនកម្មរបៀបម៉េច ឲ្យអ៊ំពូឯងមានចម្លើយឆ្លើយតបនឹងសំណួរដែលគេសួរខ្ញុំជាម្ចាស់ជន់រងគ្រោះហ្នឹងខ្ញុំក៏បានរៀបការជូនថាពេលនេះម៉ោងនេះដែលគេបានធ្វើពីរុនកម្មខ្ញុំពេលនេះម៉ោងនេះគេធ្វើទីហោទៅសម្រាប់ប្រពន្ធខ្ញុំហើយពេលនេះទៅនោះគេធ្វើពីរុនកម្មដល់ពីយុវធ្រាតធ្លាក់ទៅដល់កូនប្រពន្ធដែលម្ដាយក្មេកលោកម្ដាយក៏បាត់បានស្លាប់បាត់បង់ជីវិតអស់ហើយនៅបនប្រឡាយពូជសាសន៍ លោកចាំទេថាលោកផ្ដល់កិច្ចសម្ភារនោះនៅថ្ងៃខែឆ្នាំណានៅពេលណាដែរលោកចាំទេហើយធ្វើនៅកន្លែងណានៅទីកន្លែងណា ខ្ញុំបាទក៏បានចាំខ្លះអត់ខ្លះ ខ្ញុំរីកាជូនសមត្ថកិច្ចនិងប្រធានតុលាការឲ្យបានច្បាស់ តែមុននឹងខ្ញុំធ្វើសំណូមពរជូនណាវាមានការខ្វះខាតនៅចំណុចខ្លះ ដែលខ្ញុំបានចាំមិនបាននេះសូមមេត្តាអភិស្រ័យចំពោះខ្លួនខ្ញុំបាទ យើងគ្រាន់តែសួរថាលោកបានឆ្លើយថាមានលោកបានផ្ដល់កិច្ចសម្ភាសន៍ដល់អ្នកស៊ើបសួររបស់លោកយើងសួរថាការធ្វើកិច្ចសម្ភាសន៍ហ្នឹងធ្វើនៅពេលណានៅឆ្នាំណាហើយធ្វើហ្នឹងនៅកន្លែងណាសំណួរឆ្លើយតែប៉ុណ្ណឹងទេយើងមិនទាន់សួរអីផ្សេងទៀតទេតើលោកចាំដែរទេអាចផ្ដល់បានទេឬចម្លើយតបនឹងសំណួរពីរសំណួរនេះ
គឺធ្វើនៅទីកន្លែងណាហើយធ្វើនៅពេលណា ខ្ញុំបាទក៏អត់បានចាំទេដែលកាលគាត់សួរនោះខ្ញុំក៏មានស្មារតីមួយភ្លេចមួយងួនក៏បានគេសួរជារឿងធម្មតាដល់គេសួរដល់មកសាលាក្តីខ្មែរក្រហមខ្ញុំបាទក៏អត់បានចាំទេសូមអភ័យស្រ័យបាទអរគុណហើយអនុវត្តតាមបទបញ្ញត្តិនៃវិធានការសួរមួយស្ទួននៃវិធានផ្ទៃក្នុងខ្ញុំរះផ្ដោតវិធានការជូនទៅក្រុមសហមេធាវីនៅមុខតំណាងដើមម្ដងរដ្ឋវិនិច្ឆ័យសួរដល់ដើមម្ដងរដ្ឋវិនិច្ឆ័យរូបនេះមុនភាគីដទៃទៀតនៅរឿងក្តី Je vous remercie. Somme con l'opétien. L'opétien, yon kyom somme an yap, pokol vetikane, chun metevi limangin, dachi metevi de bakwat. Bah, on kyom an yap, somme chun. Thank you. Somme con l'opétien, l'opétien, l'opétien. លោក ឌឿន ខ្ញុំ ចង់ សួរ លោក អំពី ស្ថានភាព គ្រួសារ របស់ លោក ជា ពិសេស ចំពោះ ប្រពន្ធ និង កូន របស់ លោក តើ មាន អ្វី កើត ឡើង ចំពោះ ពួក គេ នៅ ក្នុង របប ខ្មែរ ក្រហម ប៉ុន្តែ ជា ដំបូង ខ្ញុំ ចង់ សួរ ថា តើ លោក មក ពី ទី ណា នៅ មុន ឆ្នាំ 75 តើ លោក ស្នាក់ នៅ ឬ ក៏ លោក រស់ នៅ តំបន់ ណា ដែរ គឺ ទី 1 ដែល ខ្ញុំ បាន Khmer Krahom đã trở về liên lạc tìm mùi nâng chân bị thu máu một sạc nâu nâu không bộ bị chung qua sọc bò rô bô khai cổng phong chân năng hai bàn khi áo trong thư tầm nào nâng rồi dẹp hai chữ buôn khai hai trong cả bách bạc bì bộ bôn câu nâng chọc mà khổng khi áo thư thì xa trái thư lâu đang bay đọc sài bánh hà trái nâng chun ong cập hiếp chun កម្មបាលគ្រប់កងគ្រប់ក្រុមទាំងអស់ហើយបន្តពីនឹងមកទៀតក៏បានគេចាត់តម្លាក់ឲ្យខ្ញុំពួនកូននឹងក៏បែកបាក់គ្នាតាំងពីពេលនឹងមកមកនៅក្នុងភូមិគេហៅថាភូមិកោះត្រមើអានេះភូមិកោះត្រមើហើយក្នុងភូមិស្ដីពាក់កន្ទេល So, តើគេផ្លាស់លោកមកពីណាគឺបានថាមុនដល់លោកមកពីចង្វាហ្នឹងតើលោកស្នាក់នៅកន្លែងណាដែរដែលខ្ញុំបាទធ្វើដំណើរពីភូមិស្រុកដែលគេដេញមកហ្នឹងក៏ខ្ញុំបាទឡើងតាមថ្នល់ជាលេខ 5 កាត់ទៅលើគេហៅថាភ្នំគុកចុះមកក្រមហ្នឹងហៅថាឃុំពុពីចង្វាគេឲ្យខ្ញុំស្នាក់នៅហ្នឹង រយៈពេលគេបើកត្រីបើកអង្គរឲ្យហូបដល់រយៈប្រហែលជាមួយអាទិត្យជាងក៏អស់ស្រូវអង្គរទៅគ្រូខ្ញុំបាទដើររត់ញាត់មើលខ្ចៅខ្ចងហ្នឹងដើម្បីហូបចុកដើម្បីយកអាយុជីវិតហ្នឹងដើម្បីរស់ហើយដល់រយៈប្រហែលជា 3 អាទិត្យទៀតគេតម្លាក់ខ្ញុំចុះមកឲ្យធ្វើខ្ញុំបែកបាក់គ្រួសារតាមហ្នឹងហើយបាទខ្ញុំចុះមកដល់ភូមិកោះត្មើហ្នឹងគេឲ្យកាន់ខាងលោកនិសាត្រីបាទដើម្បីជាចែកទៅតាមក្រមតាមកងតាមចិត្តគេថាខ្មែរក្រហមគេចាត់ចែងតាមទិសបើនិយាយតាមច្បាប់ហ្នឹងគេនិយាយតាមទិសអង្ការដែលគេចាត់ឲ្យយើងទៅកន្លែងណាយើងអត់មានសិទ្ធិអីថាសុំគេបានអីបានទេតែគេចាត់ត្រូវតែភារកិច្ចហ្នឹងយើងត្រូវតែធ្វើជូនអង្ការ ខ្ញុំនឹងសួរលំអិតបន្ថែមទៀតនៅកន្លែងដែលលោកផ្លាស់ទីប៉ុន្តែឥឡូវនេះខ្ញុំចង់បដោតសំខាន់ទៅលើការរៀបការរបស់លោកជាមួយប្រពន្ធទី1នៅពេលដែលលោករៀបការជាមួយប្រពន្ធលោកទី1ហ្នឹងតើលោករៀបការនៅក្នុងឆ្នាំណាដែរបាទខ្ញុំដែលរៀបប្រពន្ធទី1ដែលនៅរបប What was the name of ប្រពន្ធទី1របស់លោកនឹងឈ្មោះអ្វីដែរ ខ្ញុំបាទថាប្រពន្ធទី1ឈ្មោះប៊ូសំបាន
What was her ethnicity? Ta quạt nâng chun chiet ai đai. Ba chum biep chung ko ta popun chom chun chiet Việt Nam. Where was she born? Ta quạt kaet nơ kalai na đai, ka quạt ti kalai kamnat quạt nơ ti na đai. And was that Schnock True Village? Chăng miền này thà nơi khăn ông phùm Schnock True khăn ông khai cái bông chăn năng chẳng mấy tới lúc. Phật còn mền. Could you describe? Ta lục ai chỉ biết rồi vì phần phía càng cài được bao phần lục bàn thế còn miền nội lục riêng dòng dạng đôi mà đây đây. Trong bàn đang chuẩn bị chun và phần nhom thoát là mồm sạch sò hay tiếp thoát là ai anh cặp buộc phải hai chia mà mệt hà pram này hay yuk và phần trong bàn cái tham miền là yuk phải hai lần khi ông bàn bây giờ nơi ruột phải hai chỉ chất bay nằng bàn. What language? Ta còn là gì pizza vậy đấy? Cả năng bàn riêng sơ la cho một trong trái pizza không ai chứ ba. Riêng đó thân nạn tìm bấm bầy bà. Did she have ta còn miền sinh chiết chứ khmai rồi còn miền cát bị chia chun chứ khmai đại rồi thế đại ca xem riệp nó cứ tham miền chôm ta chỉ vơi là gặp khăn chia sinh chiết khmai bạn bất bạc con mền. Did she ta còn chơi nơi gì ở Việt Nam đại rồi thế bạn cứ chạy pizza Việt Nam tại ở Pre này nông sung cung nông Pre pizza khmai nông pizza bà rằng. Did she have ta bà bồn bà lục nông miền bông bà ôn đà rồi tế trong bà chấm biếp chún tham miền bông bà ôn tài mà nẹ luôn ai cốt. Did she? Ta quạt mưa từ ta mục một quạt đôi chỉ Việt Nam mà còn mục một quạt đôi khmai. Ba trong ba trong biệt chú là một quạt đôi khmai chẳng bàn tay to sạch quạt sò. Were her parents? Ta ấp bụng mặt đài rồi bọc cọt nâng chia chân chết Việt Nam đài mến thế. Đây trong bát trong biếp chung mặt đài nó cứ cắt bàn từ Việt Nam tại lập bụng nó chân tới chiều. Where were her parents born? Ta ấp bụng mặt đài bà bồn bà lục nâng cột cạt nơi cạt nơi tì nà đây cứ khi ông bán ở toàn thì ở toàn cột cạt nơi nà thì khi ông đập ở toàn bán khi ông nực mây hay khi ông có mình hiền xua cột đẹp cột tiệt. Did her pet did ta ấp bụng mà đại khmer giờ bảo luôn nâng mưa tây đôi chân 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 Việt Nam rồi có sẹp bẹ đôi chân chân Việt Nam đại thế bát sọt nó mong liệu khao ai bẹ ai còn buông sọt bị khói chân chân Việt Nam nó mong hay còn gì phi sao gì khmer ọt bàn chế bàn thế bà hai chữ cao sơ hay bà hai một bao cả hai một bè bà hai một pel biến cả hai một bè bán cho tha này khmer cả hôm nó bị sập bàn bố quạt nó bàn rùm tầm nát nơi chuẩn bị cua sa khi ông khi lập bàn trao lưu mà đài gì ở chứ bà.
Did her family? Ta krosa robos kwat nang krop tam papai ni Vietnam da re te. Ba krop chbah pe le khai do jeung tha khai choul. Adai nai kan choul chnam chen ai jeung kau kwat thoe tam visai robos kwat dai kwat ban chong krong chi kong ma chi don chi ta robos kwat kwat thoe tam lebi robom tae chomnai khang put sasana kwat thoe te. Bà từ đây cạ lùi cạ tít túi cho nó cạ ao và tha ao thì chưa này thôi bon tam thoa mà đá cứ ăn ao thì. When you married, ta nó bị đại lục đẹp ca cho môi bập bôn rồi bao lúc crom crosa rồi bao lúc hay nâng xã cùng rồi bao lúc cái tua score đã được thế. Bác, ca chấm non lúc mà cái ប្រពន្ធលោកមានទទួលរងការរើសអើងរហូតដល់ពេលដែលរបបខ្មែរក្រហមមកដល់ទេបាទអត់មានកាប៉ះពាល់អីទេគឺថាអបអសាទរគ្នាស្វាគមន៍គ្នាជានិច្ចកាលហ្មង Was her father ឪពុកបដាយក្មេករបស់លោកគាត់នៅមានជីវិតនៅឡើយទេឬនៅឆ្នាំ75នោះបាទនៅក្នុងឆ្នាំ75គឺឪពុកក្មេកក៏បានស្លាប់ពីជំនន់ដែលបនអននៅពីជំនន់សម្តេចសីហនុហើយតែដល់ឆ្នាំ75ម្តាយនោះក៏នៅរស់ឡើងមកជាមួយនឹងខ្ញុំបាទដល់មកកន្លែងដែលក្មេកក្រហមទៅដែលឲ្យខ្ញុំរស់នៅ I'd like to now. ឥឡូវនេះខ្ញុំចង់និយាយពីកូនរបស់លោកវិញ តើនៅត្រឹម ឆ្នាំ 75 លោកមានកូនប្រមាណអ្នកដែរ ក្នុង ឆ្នាំ 75 ហើយមានកូន 5 បាទមាន 5 ដល់មកក្នុង ឆ្នាំ ណៃ 70 ណៃ ចូល 70 7 គឺ ខ្ញុំ បាន កូន នៅ ចំនួន អពត មួយ ទៀត កូន ទាំង អស់ មាន កូន 6 How many girls did តើ លោក មាន កូន ប្រុស ប្រមាណ អ្នក កូន ស្រី ប្រមាណ អ្នក ដែរ ហើយ ខ្ញុំ បាន ជម្រាប ជូន កូន ស្រី កូន ទាំង 6 ហ្នឹង គឺ កូន ស្រី មាន 5 កូន ប្រុស មាន 1 And all of the Ta con tieng 6 របស់ លោក នឹង នៅ ជាមួយ ប្រពន្ធ របស់ លោក ជា ជន ជាតិ វៀតណាម នឹង តើ មែន ទេ ដល់ ម្ដង រាប់ នេះ ក៏ អត់ ទាន់ ឆ្លើយ តប សូម ជួយ លោក មិត្តវិ វិទ្យា កូពេ Thank you សូម អរគុណ លោក ប្រធាន ខ្ញុំ ជំទាស់ ទៅ នឹង ពាក្យ ប្រពន្ធ ជន ជាតិ វៀតណាម នោះ ព្រោះ វា អាស្រ័យ តែ យើង កំដត់ ជន ជាតិ ព្រោះ ថា ខ្ញុំ យល់ ស្របជាមួយ ដើម មនុស្ស រដ្ឋ ប្រវេណី ព្រោះ ថា ដើម មនុស្ស រដ្ឋ ប្រវេណី ក៏ ថា ប្រពន្ធ គាត់ ធំ ឆ្នាំ 75 គឺ មាន ជន មាន សញ្ជាតិ វៀតណាម គាត់ ថា គាត់ មាន ប្រភព ដើម ជា វៀតណាម គឺ ត្រឹម ឆ្នាំ 75 គាត់ មាន សញ្ជាតិ ខ្មែរ គាត់ ថា គាត់ មាន ប្រភព ដើម វៀតណាម ប៉ុណ្ណោះ លោក ប្រធាន ដើម មនុស្ស រដ្ឋ ប្រវេណី គាត់ បាន ផ្ដល់ ព័ត៌មាន ថា ប្រពន្ធ របស់ គាត់ មាន សញ្ជាតិ វៀតណាម ដែរ ដូច្នេះ នៅ ពេល ដែល ខ្ញុំ និយាយ ពី ពាក្យ ថា វៀតណាម គឺ ខ្ញុំ សំដៅ ទៅ លើ ទៅ លើ ជាតិ ជាតិ សាស ហើយ នឹង សិទ្ធិ របស់ គាត់ គឺ ខ្ញុំ មិន សំដៅ ទៅ លើ សញ្ជាតិ របស់ គាត់ ទេ តែ ខ្ញុំ អនុញ្ញាត បន្ត ទៅ មុខ បាន ទៀត ទេ លោក ប្រធាន
ឥឡូវនេះយើងបែងចែកពាក្យនឹងឲ្យច្បាស់ទៅរវាងសញ្ជាតិហើយនិងជាតិណាជាតិកំណើតដើមកំណើតហើយនិងសញ្ជាតិដែលប្រកាន់យកនៅតាមទីកន្លែងកំណើតឬក៏ប្រកាន់យកដោយច្បាប់ផ្ដល់ឲ្យអញ្ចឹងឲ្យវាច្បាស់លាស់ថាយើងទៅច្បាប់ច្បាប់ក្នុងការប្រើពាក្យនេះនាំឲ្យកើតនៅបញ្ហាចម្រុងចម្រាស់នៅក្នុងការទូតដេញដោលហើយយើងប្រើពាក្យជាតិទៅវាល្អត្រឹមត្រូវហើយងាយយល់ហើយប៉ុន្តែមិនឲ្យច្បាប់កម្ពុជាគឺជាជាត
Yes, thank you. សូមអរគុណលោកប្រធានដើម្បីបញ្ជាក់ឲ្យបានច្បាស់នៅពេលខ្ញុំប្រើពាក្យវៀតណាម គឺខ្ញុំសំដៅទៅលើជនជាតិវៀតណាមលោកឌឿនកូនស្រីប្រាំនាក់របស់លោកហើយនឹងកូនប្រុសម្នាក់ហ្នឹងថាតើពួកគេនៅជាមួយប្រពន្ធទីមួយរបស់លោកដែលជាជនជាតិវៀតណាមនោះតើមែនទេ?បាទកាលដែលនៅរស់ជាមួយនោះគឺកូនរួមរស់ជាមួយគ្នាដល់ពេលខ្មែរក្រហមត្រូវកើន ដឹកនាំប្រជាពលរដ្ឋឡើងមកគឺបានបែកបាក់គ្នាគេចែកទៅតាមកងតាមក្រុមតាមមូលដ្ឋាននីមួយៗបាទបែកចែកពីត្រឹមនឹងមកដែលគេជំនះឡើងហើយគេបែកចែកកូនទៅតាមផ្សេងម្ដាយទៅតាមផ្សឹងឪពុកមកផ្សឹងបាទអរគុណបាទឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយឲ្យមេប្រកាសសម្រាប់ ថ្ងៃត្រង់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យប្រដៅកន្លែងសម្រាប់នៅបន្ទប់រងចាំមានសាក់សីដល់ដើមរឹងរដ្ឋបបនេះរូបនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងឲ្យអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TPO មកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សកម្មភាពនេះនៅវេលាម៉ោង1កន្លះរសៀលហើយប្រកបឲ្យនៅរយៈទីឃុំឃាំងនាំខ្លួនលោកខៀវសំផនទៅកាន់បន្ទប់រងចាំខាងក្រោមសាធារណការនេះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសកម្មភាពនៅក្នុងបន្ទប់សកម្មភាពនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1កន្លះសម្រាប់ចុះ